បាទបាត់ពិសោធន៍អែមលេងលីបាទក៏ធ្លាប់ផ្ដួលកីឡាករចិនហើយក៏ធ្លាប់ត្រូវបានកីឡាករចិនផ្ដួលដែរ ទឹកទី1 round 1 បាទទឹកទី1បង្គោលក្រហមអែមលេងលីបង្គោលខៀវបាទសិនឆាវទាត់ទៅទាត់មកចាប់ផ្ដើមក្នុងការប្រកួតទឹកទី1ទាត់ស្ដាំរបស់លេងលីញាក់ឆ្វេងសងពីកីឡាករចិនរយឆ្វេងទាត់ក្រោមសងទាត់ស្ដាំទាត់ឆ្វេងសងវិញអត់ទាន់លេងដៃទេអត់ប្រយ័ត្នដៃច្រើនទាត់ស្ដាំវៃពោះទឹកសង ទាត់ស្ដាំរបស់លេងលីបាទមួយជើងនេះលាន់ល្អមែនតើបាទផ្លាច់តែម្ដងទាត់ទៅទាត់មកបាទលេងជើងខាងក្រោមកម្ដៅសាច់ដុំក៏ដូចជាស្ទាបស្ទង់ទាត់ទាត់បាទខាងក្រោមបាទលេងលីក៏ទាត់សងវិញបាទកីឡាករចិនភាគច្រើនល្អកំដាប់ដីបាទដៃញាប់បាទទាត់ស្ដាំរបស់លេងលីបាទកាប់ចូលគល់ផ្លូវលាន់ផ្លាច់ទាត់សងពីសែនឆៅ ទាត់ក្រោមទាត់ក្រោមលេងលីស្ទុះចូលក្រៀកកលេងលីជាប់យាយាមបាទរកកន្លែងជង្គង់មិនទាន់បានទេលោកអញ្ញាក្រាបបំបាយសិនដើរចូលជាបន្តចាប់ក្រៀករុញយាយាមដកពីលេងលីទាញមកបានហើយទាញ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 ផ្ដួលខ្លួនបាទក្បាច់បាទកិច្ចពីផ្លែជង្គង់វៃពោះទឹកមួយទៀតចាក់ជង្គង់ស្ដាំបាទព្យាយាមដោះទៀតហើយបាទលេងលេងព្យាយាមដោះបាទក្រាកចិនគាត់អត់ចេះជង្គង់ចឹងគាត់អត់លេងជង្គង់ជាមួយទេដួលមកមកគាត់កិច្ចផុតអើចូលស្ដាំស្ដាំមួយទៀតរបស់លេងលីសងឆ្វេងវិញជង្គង់របស់លេងលីទាញទាញមកបានហើយអេឡង់ពេញហើយដួលខ្លួនទៀតអត់ឲ្យបានជង្គង់បាទក្បាច់ពិសេសដែរបាទក្លាកចិនបែស្ដាំកែងសងពីលេងលីបែខាងក្រោយចាប់ផ្ដើមជាបន្តទៀតដើរចូលបែស្ដាំនៅលើលេងលីលេងលីទាញមកឲ្យជង្គង់បានអត់ជង្គង់បានជង្គង់ថែមមួយទៀតអូយបាទកិច្ចតម្រាំតែរួចកីឡាករចិនឥឡូវចង់វិញអររផ្លូវទៅរកផ្លូវចេញតាក់ឆ្វេងទាត់ក្រោមចាប់ជើងឲ្យទាត់ក្រោមផ្ដាច់ជំទល់ល្អមែនទែនបែកឆ្វេងខុសសងស្ដាំរបស់លេងលីដាំពោះទឹកទៀតជង្គង់ស្ដាំរបស់លេងលីជង្គង់ស្ដាំរបស់លេងលីអើចូលពីលេងលីជាបន្តទៀតជាបែកឆ្វេងស្ដាំលេងលីអត់ឈឺទេចាក់ជង្គង់ឆ្វេងលេងលីជង្គង់ស្ដាំជង្គង់ឆ្វេងជង្គង់ស្ដាំជង្គង់ឆ្វេងជង្គង់ឆ្វេងអត់ ចប់ទឹកទី1 Boost Strong King of ទឹកទី2 round 2 បាទទឹកទី2អរគុណដល់ Boost Strong ញ៉ាំ Boost Strong បាទរសជាតិដិតជ្រៅទឹក2លេងលីលេងកែងវិញម្ដងទាញមកដួលខ្លួនទៀតហើយបាទដួលអត់បុកកែងឆ្វេងសងស្ដាំវិញពីលេងលីជង្គង់ឆ្វេងរបស់លេងលីលេងលីកែងស្ដាំជង្គង់ឆ្វេងជង្គង់ឆ្វេងអត់ទៅទេអូលោកកញ្ញាកដាប្រជុំការប្រកួតបាត់ហើយឃើញថាកីឡាកររបស់ប្រទេសចិនបាទគាត់បាទគាត់អត់ដាក់ទៅបាទលោកកញ្ញាកដាឃើញថាទៅមុខទៀតក៏ទៅលេងរួចដែរបាទអញ្ចឹងក៏សម្រេចចិត្តបញ្ឈប់ការប្រកួតតែកីឡាករចិនដូចជាមិនទាន់អស់ចិត្តទេបាទកម្លាំងគាត់នៅមាន បានទៅលើបង្គោលក្រហមអែមលេងលីឈ្នះបង្គោលខៀវដែលលោកអញ្ញាកដាបញ្ឈប់នៅក្នុងទឹកទី2